ជាដំបូងសូមជម្រាបសួរបងប្អូនហ្នឹងហើយនៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាជួបគ្នាជាថ្មីនៅក្នុងវីដេអូនេះហើយមុននឹងចូលទៅមើលវីដេអូសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងបងប្អូនចុចជាវនិង Like Share ម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីបន្ទាប់ពីខ្ញុំមុនគេហ្នឹងហើយអញ្ចឹងចុចទៅនៅនៅលើនេះបងប្អូនហ្នឹងហើយបាទកុំឲ្យខាត់ពេលឥឡូវយើងមកមើលត្រង់កណ្ដុបទូចទូចហ្នឹងហើយអានេះដែលថាទំកើតមិនមែនទេបងប្អូនអាណាខ្មាក់ខ្មៅហ្នឹងអាហ្នឹងកើតជូរហើយខុសគ្នាមួយថ្ងៃពីរថ្ងៃហ្នឹងហើយដល់ពេលអាណាសសសហ្នឹងទំកើតមិញមិញទេហ្នឹងហើយបងប្អូនឥឡូវយើងមើលទៅតិចបងប្អូនមើលមិនឃើញណាទូចទូចទេហ្នឹងហើយអញ្ចឹងយើងនឹងទៅមើលមួយត្រង់ទៀតហ្នឹងហើយអានេះត្រង់ទី2គឺរឿងធំបន្តិចបងប្អូនវាកើតបានប្រហែលជា10 10 15ថ្ងៃអីដែរហើយបងប្អូន15 17ហើយហ្នឹងហើយទៅទៀតតែ22ហ្នឹង21 22ហ្នឹងចាប់ផ្ដើមដុះស្លាបមួយមួយបងប្អូនហ្នឹងហើយអញ្ចឹងមករឿងធំបន្តិចដែរហ្នឹងហើយអញ្ចឹងយើងទម្លាក់ចំណីឲ្យស៊ីរហូតទៅកុំឲ្យដាច់គឺធំលឿនណាបងប្អូនឃើញទេរៀងតឹងច្រមុះបន្តិចសូមអធិស្ឋានបងប្អូនហ្នឹងហើយតឹងច្រមុះមិញឥឡូវយើងមកមើលកណ្ដូបយើងបន្តទៀតហ្នឹងហើយដាក់ស្មៅបាញ់មិញឥឡូវចាប់ដើមស៊ីវេះរបស់វេះរបស់ចោលអស់ដែរដល់មកកូនត្រង់ទូចទេបងប្អូនណាកូនត្រង់ទូចព្រោះយើងអត់មានបានដាក់ពូជអីថែមទេព្រោះចិត្តនឹងផ្ដាច់ត្រង់ក្រួយអាចจะផ្ដាច់មែនតើបងប្អូនហាផ្ដាច់ផ្ដាច់តផ្ដាច់សោះចេះតែមានតិចតិចគេចេះដាក់វាទៅបើស្មៅយើងមានហ្នឹងហើយស្មៅកាន់តែមានលោកកាន់តែអស់ដែរពិបាកដែរអញ្ចឹងអញ្ចឹងយើងមានតែដាក់តិចតិចលេងលេងទៅព្រោះយើងនៅតែនេះដែរព្រោះមិនតាន់ជាដៃមែនតើទេតែជាដៃទៅធ្វើការហ្នឹងលេងបានថតអឺរឿងកដោបហ្នឹងហើយអញ្ចឹងយើងចប់ពីកដោបហ្នឹងយើងមកចូលមើលវីដេអូមួយទៀតនេះគឺគឺវីដេអូចម្រុះបងប្អូនហ្នឹងហើយចេញពីកដោបមកចូលមើលគក់ម្ដងហ្នឹងហើយចប់ពីគក់ទៅមើលទីទៀតមើលទាមើលងានមើលអីណាផ្សេងទៀតជ្រូកអីចឹងតាចេះតែមានហោហែណាបងប្អូនណាហ្នឹងព្រោះអត់មានកដោបកដោបមានមួយត្រង់អញ្ចឹងយើងថតដែរដែរក៏វាមិនកើតហ្នឹងហើយយើងដូរខ្លះទៅនេះមើលគក់ម្ដងហើយគក់នេះមេពូជបងប្អូននេះគេហៅការចិញ្ចឹមគក់ដាក់ក្នុងក្តោបហ្នឹងហើយឥឡូវយើងមិនដែលធ្វើទេមិនដែលបត់ពិសោធន៍ផងដែលមានបត់ពិសោធន៍ទេអានេះទំយើងទំរៀនដាក់រៀនធ្វើចំគក់ទៅរោងគក់ណាចិញ្ចឹមបងប្អូនខែហ្នឹងនឹងទៅរយណាផងដែលមានណាចិញ្ចឹមគក់ដែលលឺផងឥឡូវខ្ញុំដាក់ឲ្យលឿនតិចទៅដឹងចាំទៅមានអីកដោបអាតូចតូចដែលញាស់មកនោះចាប់បោះចាប់បោះឲ្យគក់ស៊ីទៅហ្នឹងហើយហើយអាខ្យងនេះមានណាខ្យងនេះស៊ីតែស្លឹកបាសហ្នឹងហើយបេះស្លឹកបាសឲ្យស៊ីទៅហ្នឹងហើយខ្យងនេះព្រោះគេហៅខ្យងអីខ្ញុំទំលឺគេចេញវីដេអូដែរខ្យងហ៊ានខ្យងហ៊ានហ្នឹងហើយខ្យងហ៊ានមុំមុំអត់អីទេខ្យងហ៊ានមែនទែនចូលឆ្នាំងហ្នឹងហើយអញ្ចឹងពិបាកបានគេស្ងោចូលផ្ទះចូលអីឆាគ្រឿងឆាក្តៅដាក់បានមួយកំប៉ុងពីរកំប៉ុងទៀតហ្នឹងចងហ៊ានហៅចងហ៊ានចងអត់ហ៊ានអត់សូវអត់សូវងាប់ទេតែចងហ៊ានងាប់ចូលផ្ទះឆាគ្រឿងបានហ្នឹងហើយពិបាកដែរកុំឲ្យហ៊ានពេកខ្យងគក់យើងព្រឹកចេះចេញបងប្អូនចេញមកបន្តិចទេពេលល្ងាចបានចេញច្រើនពេលល្ងាចយើងថតទៅអត់សូវមានពន្លឺអញ្ចឹងអត់សូវបានថតថតតែពេលព្រឹកទៅចេញបានតិចចេញពី3គក់វាជាង10បងប្អូន10 11 12អីនោះតែឥឡូវវាចេញវាមិនឃើញឃើញតែ1 2ណានេះគៀននេះមួយក្បាលអត់សូវផ្អើលទេបងច្រានមុងលឹបក្បាលទៀតនេះលឹបមកទៅណាទៅមិនរួចជាប់មុងហើយ នឹងខ្យងនេះគក់នេះអឺមានប្រហែលទេបងប្អូនហើយហ្នឹងហើយនេះ1 2 3 4នេះទៅឃើញចេញប្រហែល3 4ក្បាល4 5ក្បាលទេបើល្ងាចចេញច្រើនចេញរាប់ទៅឃើញ10មែន10ជាងវាចូលទៅនៅក្នុងនេះកន្លែងនេះនេះពនុកពនុកស្មៅច្រើនច្រើននេះពីក្រោមខ្ញុំដាក់ឥដ្ឋទៅដាក់ឥដ្ឋហើយរៀបធ្វើប្រឡោះឲ្យវាមកប្រឡោះទៅទុកវាជ្រោកហ្នឹងហើយឥឡូវចប់ពីរឿងអឺឃើញគក់យើងមកចូលរឿងងាន់ម្ដងទៀតបងប្អូនវីដេអូនេះមានអីទេឡប់ឡែឡប់លិនហ្នឹងឯងបាយបិណ្ឌដូចបាយបាតហ្នឹងហើយវីដេអូចម្រុះសត្វចម្រុះបងប្អូនអញ្ចឹងជាថតចម្រុះហើយនេះអត់មានអីថតទេថតហើយការចំសត្វជ្រូកទៅហើយមន់ទាទៅសល់ហ្នឹងមេធំមួយអាហ្នឹងមុនគេចាប់មួយបាត់ហើយអាធំហ្នឹងហើយធំជាងមិញទៀតមែនអានេះកូនវាបងប្អូន4 5ក្បាលដែរទៅទៀតចិត្តដល់ថ្ងៃចាប់ទៀតលើហើយបងប្អូនហើយតែត្រូវថ្លៃលក់ហើយអត់មានទុកទេនោះចំណៃចំណៃអស់មួយកណូបេមន់ថតទៅរត់ព្រាតតែម្ដងហ្នឹងហើយកឋានឡៃកឋានបងប្អូននេះមន់ จะមានអឺនេះត្រង់គាត់ម្រងធ្វើថែមទៀតហ្នឹងហើយបងកដូនមួយត្រង់ធ្វើថែមនេះធុងភ្ញាស់បងប្អូនមានធុងភ្ញាស់មានអីស្រួលបួលរបស់គាត់ណាហ្នឹងហើយគាត់នៅទេមកលួចថតរបស់គាត់ហ្នឹងហើយគាត់អត់មានអីថតនេះមកមើលកូនមន់តិចកូនមន់អានេះជាប់ធុងទឹកថតអត់ទៅឃើញកូនមន់នេះមកហ្នឹងមកឃើញអត់ចឹងច្បាស់តែឥឡូវទៅពីលើម្ដងពីលើនេះថតលើរត់ព្រាតផ្អើលងឹតងឹតបងប្អូនកាមេរ៉ាមិនចឹងថតក្នុងម្លប់ហើយត្រូវលឺថ្ងៃបន្តិចដើម្បីកុំឲ្យទៅងាប់ក្នុងកូនមន់វារងាវាហ្នឹងហើយនេះបងប្អូនមើលកន្ទុំរុយទៅតំណាបាត់នេះនេះនេះបងឃើញនេះទីទីនេះបងមិនបណ្ឌិតមើលមិនឃើញទេជាមួយម្ដងទៀតម្ដងទៀតនេះនេះនេះឃើញទេទុំរុយនេះងាប់ហើយមានអីថតហើយថតតាមកទុំរុយឥឡូវចប់ពីហ្នឹងតិចទៀតយើងមកមើលនេះតិចទៀតហើយទៅយូរវិញទីបងប្អូនទីអាននេះដើរទៅសិនទៅកឋានណាដុំដើរទៅមិនបានថតតើដើរដល់កន្លែងមិនបានថតហ្នឹងហើយបងប្អូននេះចាំមើលបន្តិចទៅចប់ហើយអឺកុំភ្លេចថាបងប្អូនណាមិនទាន់បានចុច Subscribe នឹងហើយជួយចុចខ្ញុំម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីពីបន្ទាប់ពីខ្ញុំមុនគេហ្នឹងហើយអញ្ចឹងទេនេះយើងកុំឲ្យខាត់ពេលឥឡូវយើងមើលវីដេអូតទៀតណានេះទីងានហ្នឹងទំដាក់បាយព្រឹកចំណីហើយបងប្អូនហ្នឹងដាក់បាយដាក់ចំណីកតុអីហ្នឹងលាយគ្នាច្បល់ចូលគ្នាដាក់ឲ្យស៊ីហើយមិញម្រងទៅបែកវងហើយបងប្អូនច្រើនតែកងានប្រហែលជាចិត្ត10ដែរហ្នឹងហើយទាមន់មន់ច្រើនបងប្អូនមន់មន់20 30ក្បាលហ្នឹងហើយទាប្រហែលជាចិត្ត20ក្បាលដែរបងប្អូនហ្នឹងហើយទាកប៉ាទាស្រុករួមគ្នាកឋានទូចធ្វើលេងលេងទូចលេងលេងណាចាំមើលតិចទៀតអាចតែកាត់ពប់ទៅ សូម អាច ចុច តែថែម Subscribe ទៀតឲ្យច្ និង រើន រូបកណ្ដឹង ហ្នឹងឡាច់នៅឥឡូវយើងចុងវីដេអូហើយបងប្អូនអើយឥឡូវយើងមកភ្លក់កណ្ដូបបន្តិចមើលនេះកណ្ដូបពងហើយឆ្ងាញ់ណាស់បងប្អូនអើយមាត់តំណងដែរហ្នឹងហ្នឹងអូឆ្ងាញ់ណាស់ងក់ក្បាលទៀតតំណងរបស់គេដែរហ្នឹងបងប្អូនហ្នឹងហើយអញ្ចឹងវីដេអូយើងមានអីទេមានតែប៉ុណ្្នឹងឯងអញ្ចឹងសូមបាយបិទហើយជម្រាបលាអរគុណច្រើន។